បើជើងនេះខ្ញុំឈប់ខ្ញុំពាក់ឲ្យខ្ញុំគ្រាន់តែថតឲ្យដល់គ្នាមើលខ្ញុំមិនទៅពាក់ខ្មោចអីទេ 这小钱不钱，来不行呢，我今天吗？不对那把下不为的，黑过些一枚一枚来不行的。 អើយកុំភេមក្រមុំសំស៊ូបែកជើងថ្ងៃនេះខ្ញុំបានស្បែកជើងមកពី Be Together Store ទៀតហើយអ្នកគ្នាថ្ងៃនេះមើលបែកជើងស្អីកែងមែនអញថាកែងកែងមែននេះហើយខ្ញុំទៅពាក់ក្តិតស្អីបែកជើងកែងហ្នឹងជើងនេះពាក់ត្រូវអត់មើលសុំមើលជើងតិចណាអូយសិតទៅរោមក្រិចចាអូយសណ្ដឺរឡាស្អីនេះអត់ត្រូវទេក្រិចចា អត់ទេគេដាក់ចូលណា ដាក់ចូល សុំត្រូវតែចូល ជើងខ្ញុំបើជើងនេះខ្ញុំឈប់ខ្ញុំពាក់ឲ្យខ្ញុំគ្រាន់តែថតឲ្យដល់គ្នាមើលខ្ញុំមិនទៅពាក់ខ្មោចអីទេខ្ញុំខ្ញុំ review អូយតែដាក់ស្អាតចូលខ្ញុំខ្ញុំ give away ណាគ្នានេះស្អាត មកខ្ញុំពាក់អាននេះបងប្អូនអាចមើលបានណា我的休闲不闲你先不当吗好了哦我是休闲不闲来不行呢我今天吗不对那把下不为的黑过些一枚一枚来不行的 បើជើងនេះខ្ញុំ give away អ្នកគ្នាចឹងអ្នកចង់លេងចង់បានបើជើងនេះអ្នកគ្នាអាចចូលទៅ live page របស់ Be Together បានចាំខ្ញុំដាក់ link នៅខាងលើនេះបើជើងកែងទុកពាក់រំលេងចូលឆ្នាំលេងបាញ់ទឹកណាអ្នកគ្នាតែបាទនេះប្រុសក៏ពាក់បានស្រីក៏ពាក់បានដែរនេះនេះស្អាតអូយស្អាតមែនមួកហ្នឹងពាក់បានទាំងស្រីទាំងប្រុសអ្នកគ្នាលើកលើកនេះខ្ញុំលេងលោខ្លួនឯងដោយសារខ្ញុំមានអ្នកជួយលោឲ្យអញ្ចឹងចឹងតែខ្ញុំបាច់ចាំបាច់លោខ្លួនឯងព្រោះខ្ញុំអត់ចូលចិត្តស្បែកជើងកែងស្បែកជើងអីទេនេះចឹងបើជើងនេះពាក់បានទាំងប្រុសទាំងស្រីស្អាតខ្លាំងហ្មងអ្នកគ្នាមើលបាននេះអញ្ចឹងបើជើងនេះអ្នកគ្នាគិតថាស្អាតអត់នេះពាក់ទៅហើយនេះស្បែកជើងកែងនេះទៅពាក់ខ្លួនឯងហ្នឹងហើយអ្នកគ្នាខ្ញុំមាន giveaway ជូនដល់អ្នកនរគ្នាដែរចឹងអ្នកគ្នាកុំភ្លេចចូលទៅ live page របស់ Be Together Store មួយទៅចឹងខ្ញុំបានសិនខាងលើបន្តមកអ្នកគ្នាគ្រាន់តែថត screenshot ហើយតម្លាក់ចូលក្នុង comment ទៅបានហើយចឹងខ្ញុំ select OK thank you អូទឹកគេខាប់ខាប់សសដូចទឹកកាមទឹកឲ្យខ្ញុំខំយកមកកាស៊ីយើងទៅផ្លាសេដើម្បីឲ្យតិចបិទទៅតិចមុខអូមកបាញ់ទឹកឡើងខ្ចាយបងយកខ្ញុំទទួលប្រម៉ូទ review វាត្រឹមត្រូវឲ្យបងគឺថាមិនឲ្យបងខកបំណងទេណាយល់ល្អយើងធ្វើ BA តែម្ដងល្អជាងអូយ៉ាក្លិនដូចសាប៊ូ Comfort ដំបូងគេលាបទឹកវាមុនណានេះមែននេះគ្នានេះចាស់ហីទឹកគេសាហាវដែរហ្នឹងនេះទឹកគេអាម៉ានេះគេថាបិទទៅសសាហាវណាវងមុខពងអត់សចង់ឲ្យមុខសស្អីសាហាវណាម៉ាស់បិទធ្វើមុខសម៉ាស់មានជាតិបារតដឹងថ្ងៃសិលអូននាំបងទៅវត្តស្លៀកសំពុតបត់ជាមួយនឹងអាវបាក់ស្បៃឃើញអត់ទឹកវាសាហាវទឹកនេះអូទឹកញ៉ាំដូចទឹកកាមអញ្ចឹងពលងាប់ណាស់អូយស្អាតណាស់មានរងជួយចិត្តម៉ាស់ហ្នឹងអញ្ញងសេយោម៉ាស់ការ៉េបាត់ឲ្យខ្លាចជាការ៉េភ្លាមភ្លាមលូកាស៊ីម៉ាស់បានថ្ងៃហ្នឹងគឺថាផ្ទុះខ្លាំងហ្មងខ្ញុំទៅបាន review ក្រោយគេសារគេទៅតាក់ទងឲ្យ review ទៅមុខខ្ញុំដាក់អីក៏ចូលដែរចឹងដាក់អីក៏ត្រូវដែរវាអត់សូវជាបញ្ហាទេគេឲ្យ review អីយកមក review ដើម្បីឃើញ reaction ផ្ទាល់ផ្ទាល់ពិតពិតដើម្បីឃើញមិនប្រាប់អ្នកនរគ្នាអញ្ចឹងតែម្ដងថាបិទទៅអត់ត្រូវប្រាប់ថាអត់ត្រូវតែមុខខ្ញុំប្រភេទធម្មតាចឹងទៅដាក់អីក៏បានដែរកាលមុនធ្លាប់លាបសារាយនេះតាចង់ឲ្យមុខសលាបសារាយកាលហ្នឹងវាសាហាវចាវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេខ្ជិលខ្ជិលបក